ដាសូរិយារះតែពេលថ្ងៃលួងលួងរីត្រីត្រូវពឹងរស្មីនៃទួងព្រះខាអាចខ្ញុំពេញវ័យមានសេរីដែរតែដូចជាគ្មាននៃទេបំរើចិត្តគេជាងខ្លួនកើតជាព្រះច័ន្ទមិនស្ដាយរាំងស្មីស្ម័គ្រជួយរីត្រីបំភ្លឺលោកដីជួងសែងសូរិយាមានរាំងនៃខ្ញុំរៀមច្បងគ្រួសារមិនខុសពីដួងច័ន្ទថ្លាគូជាវាសនាជូនសាច់ឈាមអើយហាដូចជាទឹកលើស្លឹកឈូកត្រូវខ្យល់បបោកយំសោកបោកកាយស្ដាយស្លឹកឈូកខ្ចីមកព្រាត់ពីស្រីតែចិត្តមេត្រីរលាយផែនដីក៏នៅតែស្នាជាបងតើធ្វើយ៉ាងណាមកខាងស្នេហាមកខាងទៀតគ្រួសារដែលត្រូវដោះស្រាយអូនអើយស្នេហាអ្នកណាមិនស្ដាយតែធ្វើមិនដេញទៅឆោមឆាយស្រាយរឿងគ្រួសារមិនតន់រួចផងជាបងតើធ្វើយ៉ាងណាមកខាងស្នេហាមកខាងទៀតគ្រួសារដែលត្រូវដោះស្រាយអូនអើយស្នេហាអ្នកណាមិនស្ដាយតែធ្វើមិនដេញទៅឆោមឆាយស្រាយរឿងគ្រួសារមិនតន់រួចផង